ជំរាបសួរទៅដល់ពុកបែបបងប្អូនក្នុងប្រមស្រីលោកតៅជេកំពុងតែស្វែងរកផលិតផលមួយដែលមានឈ្មោះថាយងលៀងយងលៀងនេះពុកបែបបងប្អូនមានពីរប្រភេទយងលៀងធម្មតានិងយងលៀងផ្លាស់សម្រាប់ពុកបែបបងប្អូនដែលកំពុងតែមានអាការៈធ្វើទុកដូចជាណាពាក់ព័ន្ធជាមួយបញ្ហាជំងឺក្រពះពោះវៀនជំងឺសន្លាក់សរសៃនិងពាក់ព័ន្ធជាមួយបញ្ហាអាស៊ីតណាពុកបែបបងប្អូនសម្រាប់ពុកបែបបងប្អូនដែលកំពុងតែមានបញ្ហាទាំងអស់ហ្នឹងពុកបែបបងប្អូនអស់បារម្ភវាទៅពុកបែបបងប្អូនឯម្សៅល្បងប្រើបានជាមួយផលិតផលយងលៀងពុកបែបបងប្អូនណាសម្រាប់ផលិតផលយងលៀងមានអតិជនជាច្រើនដែលគាត់បានប្រើជាសះស្បើយពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាដូចខាងខ្ញុំរៀបរាប់ខាងលើពុកម៉ែបងប្អូនអាចមិនសារលបងប្រាប់បានជាមួយផលិតផលយងលាំងនេះពុកម៉ែបងប្អូនណាឥឡូវខ្ញុំបញ្ជាក់ចែកជូនទៅដល់ពុកម៉ែបងប្អូនលម្អិតមួយមួយតែម្ដងតើតោះជាមួយបញ្ហាសុខភាពពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាសន្លាក់សរសៃពុកម៉ែបងប្អូនអាចមិនសារលបងប្រាប់បានជាមួយយងលាំងធម្មតាពុកម៉ែបងប្អូនណាព្រោះផលិតផលនេះអាចកទេតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានអាការៈធ្វើទុកដូចជាទី1ធ្វើឲ្យគាត់រសាឈឺចង្កេះណាឈឺខ្នងឈឺស្មាចុកហើមឈឺកញ្ញាំដៃកញ្ញាំជើងកោគៀបសរសៃរមូកក្រពើនិងជំងឺស្លាប់មួយចំនួនខ្លួនពុកម៉ែបងប្អូនណាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាជំងឺស្ពោតឆ្អឹងពុកឆ្អឹងនិងកំហាប់ឆ្អឹងធ្លាក់ចុះពុកម៉ែបងប្អូនណាពាក់ព័ន្ធជាមួយបញ្ហាទាំងអស់ហ្នឹងពុកម៉ែបងប្អូនអស់បារម្ភទៅទៅមិនថាពុកម៉ែបងប្អូនមានបញ្ហារយៈពេលយូរប៉ុណ្ណាទេពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនមកប្រាប់ប្រាស់ជាមួយផលិតផលនេះពុកម៉ែបងប្អូននឹងដឹងជាក់ជាមិនខានពុកម៉ែបងប្អូនណាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាជំងឺក្រពះពោះវៀនណាតែងតែធ្វើទុកដូចជាណាអាសាចុកអាសាឆ្អល់ធ្វើមួយជូរហូបអាហារមិនបានសម្រាប់លក់ណាអាសាកោះខ្យល់ញឹកញាប់ណាបោះចុករួយបោះដៃផត់ពុកម៉ែបងប្អូនណាពាក់ព័ន្ធជាមួយបញ្ហាជំងឺក្រពះពោះវៀនរបស់គាត់ណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាជំងឺក្រពះពោះវៀនពុកម៉ែបងប្អូនណាមិនថាពុកម៉ែបងប្អូនមានបញ្ហាដំបៅក្រពះអាលៀកក្រពះខ្សោយក្រពះពោះវៀនពុកម៉ែបងប្អូនណានឹងឯងពុកម៉ែបងប្អូនអាចមិនសារលបងប្រាប់បានដូចគ្នាពុកម៉ែបងប្អូនណាជាមួយផលិតផលយងលាំងផ្លឹះពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងទស្សនាវីដេអូនេះបើសិនជាពុកម៉ែបងប្អូនមានចងល់បន្ថែមតាក់ទងជាមួយផលិតផលនេះពុកម៉ែបងប្អូនអាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះ3ប្រព័ន្ធតែម្ដងណាខ្ញុំបញ្ជាក់សម្រាប់ផលិតផលយងលាំងនេះគឺមួយកំប៉ុងយើងអាចប្រើប្រាស់បានរយៈពេល1ខែពេញតែម្ដងមួយកំប៉ុងមាន60គ្រាប់ពុកម៉ែបងប្អូនណាយើងប្រើព្រឹកនឹងគ្រាប់ងាយមួយគ្រាប់បន្ទាប់ពីពុកម៉ែបងប្អូនទទួលទានអាហារ10ទៅ15នាទីណាហើយសម្រាប់ផលិតផលដែរយើងទទួលទានយើងមានការតមខ្លះដែរពុកម៉ែបងប្អូនណាយើងតមដូចគ្រឿងសមុទ្រគ្រឿងផ្អាប់សាគូតាពាំងត្រប់និងម្ទេសហឹរនិងគ្រឿងស្វង់ពុកម៉ែបងប្អូនណានឹងហើយសម្រាប់ផលិតផលយងលាំងនេះគឺមានការឆ្លងកាត់មានការត្រួតពិនិត្យត្រឹមត្រូវមានការទទួលស្គាល់ពីខាងក្រសួងពាក់ព័ន្ធត្រឹមត្រូវណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូននៅកំពុងទទួលសាវីដេអូនេះដូចខ្ញុំបញ្ជាក់ខាងដើមចឹងបើសិនជាពុកម៉ែបងប្អូនចង់បានផលិតផលយងលាំងទៅប្រើប្រាស់ពុកម៉ែបងប្អូនអាចដឹងថាជាវតាមណាពុកម៉ែបងប្អូនអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះ3ប្រព័ន្ធពុកម៉ែបងប្អូនណានឹងហើយយើងមានសេវាកម្មដឹកជញ្ជូនដាច់ឥតគិតថ្លៃ25ខែក្រុងបាទចុងក្រោយខ្ញុំបាទផលីសូមអរគុណសំពោពុកម៉ែបងប្អូនហើយជួបតែសំណាងល្អរកស៊ីទូទាត់ទានបានគ្រប់ក្រុមគូសាបាទសូមអរគុណសូមជម្រាបលា